ខ្ញុំបាទសូមអនុញ្ញាតលំអរកាយគោរពស្វាគមន៍និងជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីកម្មវិធីព័ត៌មានប្រចាំថ្ងៃបានវិលមកបំរើអារម្មណ៍ប្រិមិត្តម្ដងទៀតហើយសម្រាប់ពេលនេះខ្ញុំបាទមានខ្លឹមសារនៃព័ត៌មានថ្មី2ចំណុចត្រូវចែកជូនប្រិមិត្តជាបន្តទៀតនៅក្នុងចំណុចទី1នោះមានចំណងជើងថាពៀរំងាប់ដោយកម្មមិនចង់ពៀជាខ្លឹមសាររបស់លោកសេងមង្គលរីឯចំណុចទី2នោះមានចំណងជើងថាខ្ជិលគិតច្រើនពេលណាពេលនឹងទៅជាខ្លឹមសាររបស់លោកស្រីត្រីដាណាអញ្ចឹងសូមពុកម៉ែបងប្អូនតាមដានទេសនាដើម្បីបំបត្តិចម្ងល់ទាំងអស់គ្នាដូចតទៅប្រិមិត្តជាទីគោរពរាប់អានអ្វីដែលធ្វើបងប្អូនយល់ចាប់អារម្មណ៍នៅលើបណ្ដាញសង្គមសម្រាប់ថ្ងៃនេះពិសេសពាក់ព័ន្ធទៅនឹងភេកផ្លូវការរបស់លោកសេងមង្គលដែលខ្ញុំបាទសូមដកស្រង់យកមកបង្ហាញជូនប្រិមិត្តគឺមានចំណងជើងថាពីរងដោយកម្មមិនចងពៀក្នុងនោះលោកមង្គលបានរៀបរាប់ជាខេបសិនបាទជាចំណងជើងមួយដែលលោកបញ្ជាក់ថាក្នុងជាតិនេះលោកសន្យាជាមួយខ្លួនគាត់ផ្ទាល់បាទគឺគាត់សន្យាជាមួយខ្លួនគាត់ថានឹងធ្វើខ្លួនឲ្យទៅជាមនុស្សល្អទោះបីមាននរណាម្នាក់បាទសាងអាក្រក់ធ្វើអំពើបាបមកលើគាត់ក៏គាត់មិនសងសឹកមិនតបតអំពើអាក្រក់ត្រឡប់ទៅវិញទេមានន័យថាគាត់សាងតែល្អព្រោះគាត់ជឿថាអំពើល្អតែងតែឈ្នះអំពើអាក្រក់ជានិច្ចហើយអំពើល្អដែលលោកបានសាងឡើងទោះបីអ្នកអាក្រក់មិនមើលឃើញអំពើល្អនោះក៏ដោយក៏លោកជឿថាអំពើល្អនោះនឹងហុចផលល្អដោយនាំយកនូវមនុស្សល្អមកចូលនៅក្នុងជីវិតរបស់លោកអញ្ចឹងអ្វីដែលលោកមកលបានសរសេរបាទពាក់ព័ន្ធទៅនឹងចំណងជើងដែលខ្ញុំបាទបានលើកឡើងថាពីរងាប់ដោយកម្មមិនចងពីនោះមានន័យថាយើងយកឈ្នះនរណាម្នាក់ដោយមិនប្រើវិធីសងសឹកឬអំពើអាក្រក់តបទៅវិញទេណាប្រិមិត្តមានន័យថាយើងយកឈ្នះចិត្តខ្លួនឯងជាមុនសិនយើងរៀបចំខ្លួនបែបផែនគឺចិត្តកំណត់ឲ្យល្អប្រសើរគ្រប់បែបយ៉ាងបាទដើម្បីយកឈ្នះខ្លួនឯងបានទោះយើងតាំងចិត្តដូចលោកមង្គលអញ្ចឹងបាទតាំងចិត្តធ្វើតែអំពើល្អបាទនោះហើយមានន័យថាពីរងាប់ដោយកម្មមិនចងពីយើងឈ្នះនរណាម្នាក់ដោយមិនប្រើវិធីហិង្សាតបទៅគេវិញមានន័យថាអញ្ចឹងនៅប្រិមិត្តអញ្ចឹងទីមួយគឺយើងត្រូវយកឈ្នះចិត្តខ្លួនឯងបើធ្លាប់តែចិត្តឆេវឆាវប្រើហិង្សាគឺយើងរងាប់ចិត្តនឹងចោលទាញយកសន្តិភាពមកដាក់ក្នុងផ្លូវចិត្តនោះហើយជាសក្តិសកហើយអាចឈ្នះនៅអ្វីគ្រប់បែបយ៉ាងអញ្ចឹងអ្វីដែលលោកមង្គលបានលើកឡើងឲ្យខ្ញុំបាទសូមដាក់ចំណងជើងថាពីរងាប់ដោយកម្មមិនចង់ពៀបងប្អូនយល់ហើយអ្វីដែលខ្ញុំបាទបកស្រាយលំអិតដើម្បីបងប្អូនយើងងាយយល់ងាយស្ដាប់នោះប្រិមិត្តជាទីមេត្រីពាក់ព័ន្ធទៅនឹងអ្វីដែលលោកសេងមង្គលបានលើកនៅពេលនេះខ្ញុំបាទសូមឆ្លេះត្រឹមនឹងសិនហើយចាំជួបលោកមង្គលនៅពេលក្រោយទៀតប៉ុន្តែយើងបន្តចូលទៅដល់អត្ថន័យរបស់លោកស្រីទីរណាវិញម្ដងដែលមានចំណងជើងថាខ្ជិលគិតច្រើនពេលណាពេលនឹងទៅតែលោកស្រីខ្ជិលគិតរឿងអីហើយពេលណាពេលនឹងនោះគឺរឿងអ្វីទៅប្រិមិត្តពាក់ព័ន្ធទៅនឹងខេបសិនដែលលោកស្រីទីរណាបងហើយនៅក្នុងភេកផ្លូវការរបស់គាត់ផងដែរនោះគាត់បានបញ្ជាក់ថាក្នុងលោកនេះมันមានអ្វីថិតថេរទេវាតែងតែផ្លាស់ប្ដូរគ្រប់ពេលវេលាជួនកាលកើតរឿងនេះជួនកាលកើតរឿងនោះมันថាគាត់มันថាបុគ្គលផ្សេងទេបាទអ្នកមានអ្នកក្រអ្នកក្រអ្នកល្អអ្នកសអ្នកខ្មៅគឺជួបបញ្ហាគ្រប់គ្នាអញ្ចឹងគាត់បញ្ជាក់ទៀតថាអញ្ចឹងគាត់ខ្ជិលគិតច្រើនណាស់បាទជួបរឿងអីដោះរឿងណាមិនន័យថាពេលណាពេលនឹងទៅបើជួបរឿងអីយើងដោះរឿងនឹងទៅព្រោះរឿងរ៉ាវដែលកើតឡើងវាតែងតែមានផ្លូវដោះស្រាយនៅប្រិមិត្តនៅក្នុងសន្តិវិធីមួយដែលយើងអាចដោះស្រាយបាននៅប្រិមិត្តអញ្ចឹងលោកស្រីបញ្ជាក់ថាខ្ជិលគិតច្រើនណាជួបរឿងណាដោះរឿងណាពេលណាពេលនឹងទៅហើយសំខាន់គឺលោកស្រីយកពេលវេលាដែលត្រូវគិតនឹងមកត្រឡប់នៅក្នុងការប្រឹងប្រែងរកស៊ីទុកដាក់ឲ្យធ្វើម៉េចឲ្យមានលុយច្រើនហើយថែរក្សារូបសម្រស់ឲ្យស្រស់ស្អាតនោះគឺគ្រប់គ្រាន់សម្រាប់លោកស្រីអញ្ចឹងនេះជាពេលវេលាមួយដែលលោកស្រីចំណាយពេលសរសេរដើម្បីអប់រំផ្លូវចិត្តគាត់ផ្ទាល់ផងក៏ដូចជាអប់រំឬក៏ចូលរួមមតិដល់សង្គមយើងផងនៅប្រិមិត្តមិនថារឿងខ្លះបើយើងគិតស្មុគស្មាញពេកក៏គ្មានប្រយោជន៍ដែរយើងបើយើងជួបបញ្ហាយើងដោះរឿងនឹងទៅដោយលោកស្រីបានបញ្ជាក់យ៉ាងសំខាន់ឲ្យតែមានលុយដើម្បីមានលុយលោកស្រីបញ្ជាក់ថាគួរតែប្រឹងរកស៊ីទុកដាក់បាទរកបានមកសន្សំហើយដើម្បីរកបានតើយើងតាំងចិត្តឲ្យមុខមាត់នៅក្នុងការរកស៊ីទុកដាក់នឹងឯងហើយយកល្អបងប្អូនអាចសម្រេចចិត្តរកស៊ីជាមួយលោកស្រីបានធានាថានឹងមានកម្រៃចូលដោយការលក់ដូរនៅផលិតផល NNP នោះអីប្រិមិត្តអញ្ចឹងនេះជាខ្លឹមសារដែលលោកស្រីបានបញ្ជាក់បន្ថែមនៅប្រិមិត្តលោកស្រីជឿថាអញ្ចឹង
បាទតែយើងតាំងចិត្តមុតមមធ្វើអ្វីមួយឲ្យប្រកបជាហើយផលនឹងហុចឲ្យហើយនៅប្រិមិត្តបាទទោះបីតិចឬច្រើនបាទយើងនឹងបានបាទមិនថាតិចឬច្រើនទេឲ្យតែយើងធ្វើយើងបានហើយបើតែបងប្អូនចង់បានច្រើនទោះយើងធ្វើឲ្យច្រើនបាទយើងធ្វើឲ្យច្រើនយើងតាំងចិត្តឲ្យមុតមមបាទនោះយើងបានផលច្រើនហើយលុយកាក់ដែលបានមកតោះចេះសន្សំចៃដែរណាបានមានសល់ទុកដាក់កើតបើយើងអត់សន្សំចៃទុកដាក់ទេនោះវាបាត់អាសាបងទៅវិញយ៉ាងយើងត្រូវការប្រើប្រាស់លុយកាក់បាទយើងមិនអាចរកទាន់ទេនៅប្រិមិត្តបាទទោះតែមានការសំចៃទុកដាក់យើងកើតរឿងអីយើងជួបបញ្ហាយើងមានលុយកាក់យើងមកដោះស្រាយនៅប្រិមិត្តអញ្ចឹងអ្វីដែលជាទិសដៅរបស់លោកស្រីបានបញ្ជាក់គឺចង់ផ្ដោតទៅលើថាកុំឲ្យគិតច្រើនពេកគិតតែផឹងផ័យរស់ស៊ីទៅបាទជួបរឿងអីដោះរឿងហ្នឹងទៅបាទតែយើងគិតស្មុគស្មាញរឿងខ្លះយើងគិតស្មុគស្មាញពេកវាក៏ទៅអរុយដែរវានាំឲ្យកញ្ញាញ់ខួរបើកញ្ញាញ់ខួរស្មុគស្មាញកើត stress បាទអញ្ចឹងយើងខិតខំធ្វើតែសាងល្អគិតល្អធ្វើល្អផលល្អនឹងហុចឲ្យយើងហើយនៅប្រិមិត្តនេះជាអត្ថន័យដែលលោកស្រីបានបញ្ជាក់នៅក្នុងខ្លឹមសារមួយដែលចង់អប់រំខ្លួនគាត់ផ្ទាល់និងចូលរួមមតិដល់សង្គមយកទៅត្រិះនេះពិចារណាផងដែរនៅប្រិមិត្តអញ្ចឹងខ្លឹមសារទាំងពីរចំណុចដែលខ្ញុំបានលើកឡើងមកជម្រាបជូនប្រិមិត្តនិងពុកម៉ែបងប្អូននៅពេលនេះខ្ញុំបាទសូមបញ្ចប់ខ្លឹមសាររួមនេះត្រឹមនឹងហើយហើយសន្យាថាវិលត្រឡប់មកជួបប្រិមិត្តនិងពុកម៉ែបងប្អូននៅថ្ងៃស្អែកបន្តទៀតដោយមានខ្លឹមសារថ្មីតរហេតុការមកចែកជូនជាបន្តនៅថ្ងៃស្អែកគ្រាន់តែពុកម៉ែបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងមួយប៉ុណ្ណោះនឹងទទួលបានព័ត៌មានថ្មីតរហេតុការពីរូបខ្ញុំបាទតែម្ដងហើយកុំហោះឆ្គងបើសិនជាកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិមិត្តមេត្តាអធិស្ឋាននិងចូលរួមជាមតិរបស់មកខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយហើយសង្ឃឹមជឿជាក់ថាបងប្អូនយើងបន្តក្រុមអធិស្ឋានបន្តគ្រប់គ្រងបាទមិនថាតារាសម្ដែងលោកសេងមង្គលតារាផ្សេងៗទៀតដើម្បីជួយលើកទឹកចិត្តឲ្យពួកគាត់ខិតខំបាទបន្តបេសកកម្មជួយកសាងសង្គមជាតិរបស់យើងក៏ដូចជាជួយគ្រប់គ្រងផលិតផល NNP ផងដែរព្រោះថាផលិតផល NNP បើយើងគ្រប់គ្រងឲ្យគាត់រីកចម្រើនទៅគាត់មានចំណែកមួយនៅក្នុងការកសាងសង្គមជាតិដែលប្រិមិត្តលុយដែលគាត់រកបានដែលគាត់លក់ដាច់ពីការគ្រប់គ្រងរបស់អតិជនគ្រប់រូបគាត់មិនចាយតែឯងទេបងប្អូនឃើញហើយគាត់យកទៅអភិវឌ្ឍកសាងសង្គមជួយដល់អ្នកដែលជួបបញ្ហានៅក្នុងសង្គមជួបបញ្ហាក្រលំបាកនោះអីប្រិមិត្តអញ្ចឹងបងប្អូនប្រកាសជាគ្រប់គ្រង NNP មិនខកបំណងទេនាំមកវិញនៅទំនុកចិត្ត 100% តែម្ដងហើយចុងក្រោយក៏សូមលំអរកាយគ្រប់លាសន្យាថាមកជួបបងប្អូននៅថ្ងៃស្អែកអរគុណ